សួស្តីអ្នកខ្ញុំចង់សភាពី accounting for cambodian សម្រាប់លឺខាងនេះផងដែរអ្នកខ្ញុំបានធ្វើនៅคลิปវីដេអូមួយថ្មីទៀតដើម្បីចែកជូនដល់បងប្អូននិងមិត្តរបស់បងប្អូនទាំងអស់ទុកជាចំណេះដឹងបន្ថែមคลิปវីដេអូដែលរៀបចំជូនក្នុងថ្ងៃនេះក៏ជាសំណងពររបស់បងប្អូនផងដែរដែលតាក់ទងទៅជាមួយនឹងវិធីសាររំលោះជាងចឹងនៅក្នុងថ្ងៃនេះអ្នកខ្ញុំសូមបង្ហាញតាក់ទងទៅនឹងវិធីសាររំលោះសម្រាប់ទ្របសកម្មរូបបីរយៈពេលវែងដែលជាងហាតែជា PPE property plant and equipment ដែលវិធីសាស្ត្ររំលោះនេះគឺយើងប្រើប្រាស់សម្រាប់អឺ IS 16ណាបងប្អូនជា PPE ចា IS 16ទៅលើ property plant and equipment អញ្ចឹងដែលយើងប្រើពាក្យថា depreciation ចា depreciation នៅក្នុងនេះដើម្បីធ្វើការរំលោះទៅលើទ្រព្យសម្បត្តិដែលជាទ្រព្យរូបិយៈរយៈពេលវែងគឺយើងត្រូវប្អាយទៅលើលក្ខខណ្ឌចំនួន3 នៅក្នុងនេះបើសិនជាអត់មានលក្ខខណ្ឌមួយណាក៏យើងអាចដំណើរការនៃការរំលោះនឹងបានដែរអញ្ចឹងនៅក្នុងការរំលោះទៅលើអចលនទ្រព្យតម្រូវឲ្យយើងត្រូវមានលក្ខខណ្ឌទាំង3ទីមួយយើងហៅថាជា depreciable base depreciable base គឺជាតម្លៃរបស់អចលនទ្រព្យដែលយើងយកមករំលោះដែល depreciable base គឺយើងយកថ្លៃដើម cost ដកជាមួយនឹង residual value ដកនឹងតម្លៃការសំណល់ណាបងប្អូន ឬក៏ជា salvage value ឬក៏ជា scrap value អញ្ចឹងមានន័យថា depreciable base គឺជាតម្លៃដើមជា cost ដកជាមួយនឹង residual value យកថ្លៃដើមដកនឹងតម្លៃកាក់សំណល់ថ្លៃដើមរបស់អចលនៈទ្រព្យគឺយើងបានដឹងរួចហើយមានតាំងពីថ្លៃទិញបូកនឹងថ្លៃពុនបូកនឹងដឹកជញ្ជូនបូកជាមួយនឹងចំណាយដើកឡើងផ្សេងៗនៅពេលដែលយើង Tính អចលនៈទ្រព្យហ្នឹង រៀបចំល َهُ តដល់ពេលដែលយើងប្រាស្រ័យវាចាអញ្ចឹងវាគឺជាផ្នែកដើមរបស់អចរណកម្មទ្របដកនឹងតម្លៃកាកសំណល់តម្លៃកាកសំណល់គឺជាផ្នែកដើមដែលយើងរំពឹងទុកថានឹងទទួលបាននៅពេលដែលបញ្ចប់ការប្រើប្រាស់ទ្របនោះចាអញ្ចឹងគឺដើម្បីកំណេញរំលោះយើងត្រូវកំណេញរោគ DP salvage ដោយ DP salvage គឺស្មើនឹង cost ដកជាមួយនឹង residual value ទីពីរគឺយើងត្រូវមានអាសិតយូសូលាយមានន័យថាដើម្បីดําเนินការនៃការរំលោះទៅលើអាចារ្យត្រួតហ្នឹងបានគឺយើងត្រូវមានអាយុការរបស់អាចារ្យត្រួតហ្នឹងអញ្ចឹងជាយូសូលាយគឺមានជាឆ្នាំមានជា activity នៅក្នុងនេះមានន័យថាវាអាចជា activity ដែលយើងយកមកប្រើប្រាស់អាចជាចំនួនម៉ោងចំនួនគីឡូចំនួនម៉ាយចាចំនួនយូនីតអញ្ចឹងអាហ្នឹងគឺជា activity ដែលយើងប្រះប្រះនៅក្នុងការរំលោះមួយទៀតអញ្ចឹងនៅក្នុងការរំលោះគឺយើងអាចមានប្រះប្រះជាឆ្នាំឬក៏ជា activity ចា៎ទី3ដើម្បីនឹងដំណើរការរំលោះបានយើងត្រូវមាន method យើងหาថាវិធីសាស្ត្រអញ្ចឹងបើសិនជាយើងអត់មានវិធីសាស្ត្រទេយើងក៏អត់អាចដំណើរការនៃការរំលោះអចរណកម្មត្រួតបានដែរដូច្នេះនៅក្នុងករណីដែលយើងចង់ធ្វើការរំលោះទៅលើអចរណកម្មត្រួត គឺយើងមានចំនួន3កត្តាដែលចូលរួមទី1ជាមូលដ្ឋានឆ័យដើមជាមូលដ្ឋានដែលត្រូវយកមកក្នុងលូទី2គឺជាអាយុការប្រើប្រាស់របស់ទ្រាំនិងទី3គឺជាវិធីសាស្ត្រដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងអាយុការរបស់ទ្រាំអាចជាចំនួនឆ្នាំអាចជាចំនួនគីឡូគីឡូម៉ែត្រចាជាយូនីតណាឬក៏ជាគេហៅថាជាឆមៃជាអីអញ្ចឹងដែរដែលជាកិច្ចទីអ كت ីវីធី get the activity អញ្ច sì. ឹងយើងត្រូវម <enza> ាន3កត្តាហ្នឹងដែលជាកត្តារួមសំនៅក្នុងដំណើរការនៃការរំលោះទៅលើអាចារណៈទ្រព្យចា៎អញ្ចឹងសូមបញ្ជាក់ជូនម្ដងទៀតថា depreciation គឺជាការរំលោះទៅលើបពੂក PPE ជា property plan and equipment ដែលយើងប្រើប្រាស់ទៅលើ PPE ជាថិនជីបលណានខូរ៉ូណាសិតជាទ្រព្យសម្បត្តិរូបិយរយៈពេលវែង ទាំងវិធធាននៅក្នុងស្តង់ដ uh -huh. ារ16ណាបងប្អូនចា ISO 16ដែលយើងប្រាស្រ័យទៅលើវិធីសាស្ត្ររំលោះចានៅក្នុងនេះសម្រាប់វិធីសាស្ត្ររំលោះដែលយើងយកមកធ្វើការរំលោះទៅលើអចនៈត្រួតយើងមានចំនួន4ទី1គឺវិធីសាស្ត្ររំលោះទេយើងហៅថា ست ប لائن មេសឺរទី2គឺ activity method គេដូចខ្ញុំបញ្ជាក់ជូនអញ្ចឹង activity measure គឺជាវិធីសាស្ត្ររំលោះដែលយើងគិតតាមសកម្មភាពអញ្ចឹងមានន័យថាយើងអាចយកជាចំនួនគីឡូម៉ែត្រជាចំនួនម៉ាយជាចំនួនយូនីតជាចំនួនម៉ៅយកមកប្រ៉ាប្រាស់នៅក្នុងការរំលោះទៅលើអចលនៈទ្រព្យនោះពេលប្រុសអចលនៈទ្រព្យខ្លះគឺយើងគិតជាឆ្នាំអចលនៈទ្រព្យខ្លះយើងគិតជាសកម្មភាពណាចាបន្តមកទៀតទៀតមានវិធីសាស្ត្រទី3គឺ diminishing ដែលគាត់យើងហៅថាជា accelerated measure ដែលវិធីសាស្ត្រនេះគេហៅថាជាវិធីសាស្ត្ររំលោះលឿន នៅក្នុងវិធីសាស្ត្ររំលោះលឿនគឺយើងមានពីរវិធីសាស្ត្រគឺមាន sum of digits និងមាន declining balance method sum of digits គឺជាវិធីសាស្ត្រផលបូកនេះឆ្នាំនិង declining balance method គឺជាវិធីសាស្ត្រសមតុលថយចុះទៅវិញអញ្ចឹងយើងមានពីរវិធីសាស្ត្រហ្នឹងដែលយើងហៅថាវិធីសាស្ត្ររំលោះលឿនអញ្ចឹងនៅក្នុងការរំលោះទៅលើអចលនទ្រព្យយើងប្រះប្រាស់ទាំងអស់គឺចំនួន4វិធីសាស្ត្រអចលនទ្រព្យហើយជាទ្រព្យប្រយៈពេលវែងណ៎បងប្អូននេះជាទ្រព្យប្រយៈពេលវែងរូបបី ចាជាថនជីបលជាថនជីបលចាអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយតកតងទៅនឹងវិធីសាស្ត្ររំលោះអបមាថា ABC ក៏បាន Tính ឡានដឹកតំណែងនៅខែទី1ខែមករាឆ្នាំ2022ដែលឡានដឹកតំណែងនេះមានថ្លៃដើមទាំងអស់គឺ160,000អញ្ចឹងថ្លៃដើមរបស់ខ្ញុំបច្ចុប្បន្នគឺមានតាំងពីថ្លៃ Tính បូកតំពុនបូកនឹងថ្លៃដឹកជញ្ជូនបូកនឹងថ្លៃតម្លើង បោកនឹងឆ្លៃផ្សេងផ្សេងដែលពាក់ព័ន្ធទៅជាមួយនឹងការតិញអចលនៈទ្របហើយនឹងឆ្លៃដើមនៃការដេតមានឡើងផ្សេងផ្សេងទៀតរហូតដល់យើងរៀបចំប្រាះប្រាស់ទៅលើអចលនៈទ្របនោះអញ្ចឹងនៅក្នុងនេះយើងមានទាំងអស់គឺ160,000យើងមាន expected salvage value ឬក៏យើងហៅថាជា residual value គឺចំនួន10,000ដុល្លារមានអាយុការប្រើប្រាស់គឺ5ឆ្នាំអញ្ចឹងមានន័យថាតម្លៃរបស់ឡាននេះគឺមានរយៈមានតម្លៃ160,000ដែលយើងពេញមកតម្លៃរបស់វាសរុប បន្ទាប់ពីប្រាថាយ5ឆ្នាំយើងគិតថាយើងនឹងអាចលក់វាចេញវិញបានតម្លៃ10,000ដុល្លារបើគិតជាឆ្នាំយើងអាចប្រាថបាន5ឆ្នាំបើគិតជាអាយុការនៃការប្រាថប្រាស់ជាម៉ាយយើងអាចប្រាថបាន100,000ម៉ាយអញ្ចឹងជាករណីដែលគេចង់ឲ្យយើងធ្វើការគណនាគឺគេឲ្យយើងទី1ករណីទៅលើរំលោះដែលប្រាថប្រាស់វិធីសាស្ត្រ Straight line វិធីសាស្ត្រ Unit of Activity <imitation> Declining Balance ជាមួយនឹង3អតិថិជន អញ្ចឹងយើងប្រាប់ប្រាស់វិធីសាស្ត្រទាំង4នៅក្នុងការកំណេញទៅលើរំលោះនៃអចនៈទ្របនោះអញ្ចឹងយើងនៅមើលថាតើសម្រាប់ការរំលោះទៅលើវិធីសាស្ត្រទាំងមួយនេះមួយសម្រាប់អចនៈទ្របនេះមានការរំលោះយ៉ាងដូចម្ដេចចា៎អញ្ចឹងវិធីសាស្ត្រដបូកដែលយើងយកមកប្រាប់ប្រាស់គឺវិធីសាស្ត្រ straight line នៅក្នុងវិធីសាស្ត្រ straight line method ទាំងអស់គ្នាយើងហៅថាជាវិធីសាស្ត្ររំលោះ T នៅក្នុងវិធីសាស្ត្រនេះ ពី1ឆ្នាំទៅ1ឆ្នាំរយៈពេល5ឆ្នាំគឺរបលរបស់យើងគឺស្មើស្មើគ្នាចា៎គេហៅពួកយើងហៅថា straight line អញ្ចឹងនៅក្នុងនេះយើងធ្វើការកំណេយវាដោយយើងយកថ្លៃដំបងនពួកគ្នា cost ដកជាមួយនឹង residual value យើងឃើញជា depreciable cost ឬក៏យើងហៅថា depreciable base អញ្ចឹងតម្លៃដំបងរបស់វាគឺ160ដកនឹងតម្លៃកាក់សំណល់ចេង10000មូលដ្ឋានដែលយើងយកមករបលគឺ15000 ដើម្បីកំណានីយោរកចំណាយរំលស់ប្រចាំឆ្នាំយើងយក disposable cost 150,000ចែកជាមួយនឹង useful life របស់យើងគឺ5ឆ្នាំអញ្ចឹងយក150ចែកនឹង5ឆ្នាំក្នុងមួយឆ្នាំយើងឃើញរំលស់របស់វា30,000ដុល្លារដោយសាររំលស់នេះគេហៅថា straight line អញ្ចឹងឆ្នាំនីមួយៗគឺរំលស់ស្មើនឹង30,000ដុល្លាររយៈពេល5ឆ្នាំមួយឆ្នាំ30 30 30គឺស្មើស្មើគ្នាជារៀងរាល់ឆ្នាំចា៎ ឥឡូវនេះយើងបង្កើតតារាងនៅក្នុងការរំលោះអញ្ចឹងយើងដឹងថាទ្រពសម្បត្តិដែលយើងទិញមកនេះគឺឆ្នាំ2022 2022អញ្ចឹងរយៈពេល5ឆ្នាំគឺយើងអាចប្រាក់បានឆ្នាំ2026នៅក្នុងនេះយើងដឹងថា depreciable cost របស់យើងគឺ150,000ក្នុងមួយឆ្នាំយើងរំលោះ30,000នៅទីនេះយើងគណនារកអត្រារំលោះក៏បានដែរពីព្រោះ slack line នៅក្នុងនេះដើម្បីគណនារក slack line rate ទាំងអស់គ្នា slack line rate ស្មើជាមួយនឹង100%ឬក៏ស្មើនឹង1ចែកជាមួយនឹង useful life អញ្ចឹង useful life របស់យើងគឺ5ឆ្នាំអញ្ចឹងយើងឃើញថាក្នុងមួយឆ្នាំរំលោះ20%អញ្ចឹងក្នុងមួយឆ្នាំ20%នៃ depreciable cost អញ្ចឹងបើសិនជាអចិទ្រព្យនឹងវាដប់ឆ្នាំគឺ100%ចែកនឹង10ណាប្រាក់ត្រូវចែកនឹង10អញ្ចឹងក្នុងមួយឆ្នាំគឺ10%ប៉ុន្តែដោយសារតែនៅក្នុងអចនៈទ្របរបស់យើងនេះគឺអាយុការប្រើប្រាស់5ឆ្នាំអញ្ចឹងបើ5ឆ្នាំក្នុងមួយឆ្នាំរំលោះ20% តែមកធ្វើការកំណត់រំលោះប្រចាំឆ្នាំយើងយក150,000គុណនឹង20%អញ្ចឹងឆ្នាំទី1 30ឆ្នាំទី2ក៏យើងធ្វើដូចគ្នាអញ្ចឹងដែរបងប្អូនទី3ទី4ទី5ក៏ធ្វើដូចគ្នាដែរអញ្ចឹងក្នុងមួយឆ្នាំរំលោះ30,000ដុល្លារជារៀងរាល់ឆ្នាំទេណាអញ្ចឹងចំណាយរំលោះប្រចាំឆ្នាំគឺ30,000ដុល្លារបន្តមកទៀតយើងមាន accumulation depreciation accumulation depreciation គឺជារំលោះបូកបន្តរំលោះបូកបន្តអញ្ចឹងនៅក្នុងនេះ ក្នុង1ឆ្នាំរំលោះ30000ប៉ុនជាចំណាយប្រចាំឆ្នាំដែលសម្រាប់ឆ្នាំទី1ចំណាយ30អញ្ចឹងរំលោះបូកបន្តក៏30000ដែរនៅក្នុងនេះថ្លៃដើមរបស់វាដែលនៅស ਾਲ ឆ្នាំ2022គឺ130000ដុល្លារហើយយើងយក160ណាបងប្អូន160បូកជាមួយនឹងរំលោះដែលយើងមានចាញ់គឺ30000ដុល្លារជា accumulate អញ្ចឹងនៅក្នុងនេះតម្លៃដែលនៅស ਾਲ នៅក្នុងឆ្នាំទី1គឺ130000 130000 ឆ្នាំ2023យើងរំលោះ30000ដុល្លារទៀតអញ្ចឹងរំលោះសរុបរបស់យើងគឺ60000ដុល្លារ60000ដុល្លារដូចណែនតម្លៃរបស់អាចារ្យណាក់ត្របរបស់យើងសល់តៃចំនួន100000នេះព្រោះយក160 - 60000ដុល្លារចេញចាដក60000ដុល្លារចេញអញ្ចឹងយើងឃើញតម្លៃដែលនៅសល់គឺ100000មានសេចក្តីថាបន្ទាប់ពីយើងប្រើហើយបាន2ឆ្នាំតម្លៃរបស់អាចារ្យណាក់ត្របហ្នឹងគឺនៅសល់100000ចាបន្ទាប់មកទៀត នៅឆ្ន sam sam ាំទី3រំលោ Esta, ះ30,000ដុល្លារទៀតអញ្ចឹង30,000ដុល្លារទៀតមានន័យថារំលោះសរុបអស់90,000ដុល្លារហើយចាមានន័យថាយើងបានប្រើប្រាស់វាឬក៏ពិចារសឹករីករលអស់30,000 90,000ដុល្លារហើយដូច្នេះតរប់នេះយើងសល់តែចំនួន70ទេពីព្រោះយើងយក160ដកជាមួយនឹង90,000ដុល្លារចេញអញ្ចឹងយើងឃើញតម្លៃដែលនៅសល់គឺ70,000ដុល្លារឆ្នាំទី4រំលោះអស់30,000ដុល្លារទៀត អញ្ចឹងរំលោះសរុបអស់120,000 120,000អញ្ចឹងយក160ដកនឹង120,000ជាងឃើញតម្លៃនៅសល់គឺ40ត្របសម្បត្តិនេះបន្តទៅយើងប្រើហើយដល់ចុងឆ្នាំទី4គឺនៅសល់តែ40,000ដុល្លារទេឆ្នាំទី5គឺឆ្នាំ2026យើងប្រើប្រាស់អស់30,000ដុល្លារទៀតឬក៏វាចាស់សឹករិចរលាស់អស់30,000ដុល្លារទៀតអញ្ចឹងមានន័យថាយើងប្រើប្រាស់អស់ឬក៏វាចាស់សឹករិចរលាស់សរុបអស់150,000ដុល្លារ ដូច្នេះតរប់ដែលនៅសាលនៅចុងឆ្នាំទី5គឺ10,000ដុល្លារដែលស្មើនឹងតម្លៃកាក់សម្ណល់របស់យើងដែលយើង expect ថានៅពេលដែលយើងបញ្ចប់ការប្រាស្រ័យតរប់របស់យើងនឹងលក់បានចំនួន10,000ដុល្លារឬក៏វានៅសល់10,000ដុល្លារអញ្ចឹងវាជាតម្លៃដែលយើង expect ជា Selling Value ឬក៏ជា Residual Value អញ្ចឹងនៅក្នុងនេះវាគឺជាតារាងដែលយើងបង្ហាញទៅលើការរំលោះសម្រាប់វិទ្យាសាស្ត្រ Stratline ន <rium> ៅពេលដែលយើងធ្វើការកាត់ត្រាអញ្ចឹងនៅសារតែវិធីសាស្ត្រ stack line <Dante> គឺជាទ្រលុះទេសម្រាប់ឆ្នាំ2022 2023 2024 2025 2026ជារៀងរាល់ឆ្នាំគឺយើងទទួលស្គាល់ចំណាយរំលោះ30,000ដុល្លារ30,000ដុល្លារអញ្ចឹងនៅពេលដែលយើងកាត់ត្រាចំណាយរំលោះប្រចាំឆ្នាំក្នុងមួយឆ្នាំ30 30,000ដុល្លារនេះនឹងចូលទៅក្នុង statement of nl ឬក៏យើងហៅថា income statement ចាចូលទៅក្នុងរបាយការណ៍ប្រចាំឆ្នាំ provi che ចំណាយចំណាយ accumulated depreciation វានឹងរត់ចូលទៅក្នុងអីទាំងអស់គ្នាគឺ financial position ឬក៏យើងហៅថា balance sheet វាចូលទៅក្នុងរបាយការណ៍តារាងទលយហការវាគឺជាអីវាគឺជា asset តែគេហៅវាថាជា contra asset ពីព្រោះគណនីនេះវាគឺជាក្រុមនៃ asset តែវាមិនបានធ្វើឲ្យ asset របស់យើងកើនទេវាធ្វើ asset របស់យើងថយដូច្នេះគេហៅវាថាជា contra asset ជាជាក ontra អាសិតណាការកត់ត្រានេះគឺជាការកត់ត្រាទៅទូទួស្គាល់ទៅលើចំណាយនៃការប្រារព្ធអចនៈត្រួតប្រចាំឆ្នាំចា៎ខាងក្រៅនេះទាំងអស់គ្នាគឺមានលំហាត់ដែលមានអ្នកទាំងអស់គ្នាធ្វើចា៎អញ្ចឹងទាំងអស់គ្នាអាចនឹងចំណាយពេលនៅក្នុងការធ្វើលំហាត់ផងដែរចុះឧទាហរណ៍ថា XYZ Company បានធ្វើប៉ារិការនៅថ្ងៃទី1ខែមករាឆ្នាំ2022ដែលមានតម្លៃដើម300,000ដុល្លារ ហើយ expected salvage value 20000 use for life 5ឆ្នាំឬក៏បើយើងគិតជាម៉ាយគឺចំនួន100000ម៉ាយអញ្ចឹងនៅក្នុងនេះគេឲ្យយើងប្រាណប្រាស់ទាំង4វិធីសាស្ត្រប៉ុន្តែដោយសារតែខ្ញុំបង្ហាញជូនអ្នកទាំងអស់គ្នាត្រឹមតែវិធីសាស្ត្រ straight line អញ្ចឹងទាំងអស់គ្នាប្រាណប្រាស់វិធីសាស្ត្រ straight line សិនដើម្បីធ្វើការគណនាទៅលើចំណាយរំលស់អាចអាចណាត់ត្រប់នេះហើយយើងបង្កើតតារាងចាយើងបង្កើតតារាងដូចឲ្យតែខ្ញុំបានបង្ហាញជូនអ្នកទាំងអស់គ្នាផងទៅណាដើម្បីឲ្យយើងកាន់តែយល់ច្បាស់ទៅលើការគណនារំលស់ អាចារ្យណត្រាត់ចាតាមវិធីសាស្ត្ររំលោះទេករណីមួយទៀតថាចុះបើសិនជាអាចារ្យណត្រាត់នេះមិនបានពេញនៅដើមឆ្នាំប៉ុន្តែបាយជាពេញនៅខែទី1ខែមេសាទៅវិញយើងសុខថាតើយើងនឹងធ្វើការគណនីរំលោះឬក៏កត្តារំលោះយ៉ាងដូចម្ដេចអញ្ចឹងនៅក្នុងនេះទាំងអស់គ្នាសម្រាប់ឆ្នាំ2022គឺយើងនៅតែគណនីអញ្ចឹងដូចគ្នាមិននៃថារំលោះប្រចាំឆ្នាំគឺ30,000ដុល្លារក្នុងឆ្នាំនីមួយៗគឺ30,000ដុល្លារ ហើយដោយសារតែឆ្នាំ2022ត្របសម្បត្តិនេះយើងពេញនៅថ្ងៃទី1ខែមេសាដូច្នេះការទទួលស្គាល់តែនៅចំណាយរំលោះឆ្នាំ2022អាចបានពេញមួយឆ្នាំទេគឺយើងគិតពីថ្ងៃទី1ខែមេសាដល់ថ្ងៃទី31ខែធ្នូរយៈពេលដែលយើងប្រាស្រ័យត្របនេះតែ9ខែទេយើងយក30,000គុណនឹង9ចែកនឹង12សម្រាប់ឆ្នាំ2022ចំណាយរំលោះដែលយើងទទួលស្គាល់គឺ22,500 22,5 អញ្ចឹងរំលោះបូកបន្តសម្រាប់ឆ្នាំ2022គឺ22,000ដុល្លារតែឆ្នាំហ្នឹងតើបន្តកាលឡើងទៅលើចំនួនរំលោះអាចารย์ណាត់ត្រង់ហ្នឹងណាឆ្នាំ2023 24 25និង26គឺពេញពេញឆ្នាំចាមានន័យថាពីពេញមួយឆ្នាំអញ្ចឹងក្នុងមួយឆ្នាំរំលោះ30,000ដុល្លារចាពេញពេញឆ្នាំតែម្ដងណាបងប្អូនចាអធិស្ស្រ័យអញ្ចឹងយើងបូកបន្តចូលគ្នាតាមដងមកចាអញ្ចឹងនៅក្នុងឆ្នាំ2022 22,000 ឆ្នាំ2023 30000ដុល្លារទៀតអញ្ចឹងយើងឃើញ52500ឆ្នាំ2024ថែម30000ដុល្លារទៀតអញ្ចឹង82500អានឹងគឺជារំលោះបូកបន្តដែលយើងសរុបឆ្នាំ2025ថែម30000ដុល្លារទៀតអញ្ចឹង112500រំលោះសរុបអស់ប៉ុណ្្នឹងឆ្នាំ2026ថែម30000ទៀតអញ្ចឹង142500សម្រាប់ឆ្នាំ2027គឺយើងប្រើបានតែ3ខែទៀតទេហេតុអីបានជាយ៉ាងដូច្នេះដោយសារតែ អ teok... <nt> ាចารย์ត្រប់នេះប្រើបាន5ឆ្នាំអញ្ចឹងឆ្នាំ2022ប្រើបាន9ខែឆ្នាំ2027ប្រើបាន3ខែអញ្ចឹងសរុបចូលគ្នាមួយឆ្នាំមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំ5ឆ្នាំអញ្ចឹងពេញ5ឆ្នាំដូចគ្នាណាបងប្អូនគ្រាន់តែខាងនេះវាជា partial period ចា partial period ដូចគ្នាទេមកនៅចន្លោះកាលប្រតិឆេទណាចាអញ្ចឹងនៅក្នុងនេះគឺសរុបឆ្នាំចុងក្រោយឆ្នាំ2027គឺយើងប្រើប្រាស់ត្រប់នេះអស់150,000ដុល្លារក៏ដែរ ហើយឆ្នាំ2027ក៏យើងសល់10,000ដុល្លារជាចំណ lãi កំណត់ដែរដែលសារតែអចารย์ណត្រប់នេះចំណ lãi របស់វាគឺ160ប៉ុន្តែឆ្នាំ2027យើងប្រើអស់150,000ដុល្លារចឹងវានៅសល់10,000ណាចាវានៅសល់10,000នៅក្នុងនេះខ្ញុំអាចបានបង្ហាញតម្លៃ book value ដែលនៅសល់ទេចាអាចបានបង្ហាញជូនទេអ្នកទាំងអស់គ្នាអាចនឹងធ្វើការកំណេញបន្ថែមរបស់វាក៏បានដែរណាអ្នកទាំងអស់គ្នាឬក៏នៅក្នុងនេះខ្ញុំអាចនឹងបង្ហាញជូនអ្នកទាំងអស់គ្នា បន្ទាប់យើងធ្វើការគណនាទៅលើតម្លៃនៃនៅស ਾਲ ក៏បានចា៎អញ្ចឹងនៅក្នុងនេះសម្រាប់ការគណនារបស់យើងឆ្នាំ2022តម្លៃរបស់អចលនទ្រព្យរបស់យើងគឺ160,000ជាងដកនឹង22,500ចេញមកទាំងអស់គ្នាអញ្ចឹងយើងនឹងឃើញតម្លៃរបស់វានៅនៅស ਾਲ គឺ137,500អានេះតម្លៃនៅស ਾਲ បន្តពីប្រើប្រាស់បានឆ្នាំទី1រយៈពេល9ខែនៅពេលដែលយើងប្រើបានឆ្នាំ2023 time 30ប៉ុណ្ណោះទៀតអញ្ចឹងវានៅសល់107,500ចំណាយបោកបាយូណាបន្ទាប់ពីប្រាឲ្យបាន2ឆ្នាំឆ្នាំ2024វានៅសល់77,500ឆ្នាំ2025គឺវានៅសល់47,500ឆ្នាំ2026វានៅសល់17,500ចាចំណាយឲ្យឆ្នាំ2027វានៅសល់10,000ដកទៀតដកចេញ7,500ចាអញ្ចឹងវានៅសល់10,000 នេះគឺជាតម្លៃដែលនៅសម្រាប់បន្ទាប់ពីការប្រាស្រ័យប្រចាំឆ្នាំហើយសម្រាប់ឆ្នាំ2022នៅពេលដែលយើងធ្វើការកត់ត្រារំលោះចំណាយរំលោះរបស់យើងនេះគឺមិនមែន30,000ដុល្លារទេអញ្ចឹងយើងដកពី30,000មកជាចំនួនតែ22,500ទេណាបងប្អូន Depreciation Expense សម្រាប់ឆ្នាំ2022ហើយនៅ Accumulated Depreciation ចា៎អញ្ចឹងវាមានតែចំនួន22,500 มันមាន30,000ពាន់ដូចករណីដែលយើងទៅមកនៅថ្ងៃទី1ខែមករាទេតែសារតែនៅក្នុងឧទាហរណ៍នេះគឺយើងទៅមកនៅថ្ងៃទី1ខែមេសាចា៎នៅក្នុងនេះគឺលំហាត់របស់យើងដដែលតែបើសិនជាករណីដែលយើងទៅមកនៅថ្ងៃទី1ខែសីហាវិញអញ្ចឹងសំណាក់បងប្អូនសាកល្បងធ្វើលំហាត់ហ្នឹងដែលប្រើប្រាស់វិធីសាស្ត្ររំលោះទេណាបងប្អូនណាហើយយើងសាកល្បងរៀបចំតារាងនេះដូចគ្នាតែយើងជំនួសដោយនៅថ្ងៃទី1 ໄຂស័យហាចាអរគុណច្រើនបងប្អូនសម្រាប់ការតាមដានទៅលើការបង្ហាញរបស់ខ្ញុំនៅក្នុងវេលាថ្ងៃនេះសម្រាប់คลิปកាលក្រោយទៀតខ្ញុំនឹងបង្ហាញឧទាហរណ៍ទៅលើវិធីសាស្ត្ររំលឹកផ្សេងៗទៀតដើម្បីចែកជូនតាបងប្អូនបងប្អូនហើយនឹងមានលំហាត់សម្រាប់បងប្អូនធ្វើអរគុណច្រើនជូនបងប្អូនបងប្អូនទាំងអស់នៅក្នុងឱកាសជួបឆ្នាំថ្មីប្រពៃនេះទៀតទទួលបាននូវសេចក្តីសុខសុខភាពនិងមានជោគជ័យទៅលើគ្រប់ភារកិច្ចដែលយើងកំពុងតែដំណើរការឬក៏ជោគជ័យ អក rob កិច្ចការដែលអ្នកទាំងអស់គ្នាបងប្រាថ្នាអរគុណច្រើនជួបគ្នានៅពីវីដេអូក្រោយជម្រាបលាពីខ្ញុំ